តោះយើងចូល section ទី8របស់យើងបន្តិចទៅអាចថា break បន្តិចដើម្បីស្អែកធ្វើដំណើរលឿនស្អីទៅជា PPE មកពីណាអញ្ចឹងកន្លែងនេះត្រូវរំលឹក back ត្រឡប់របស់យើងទៅទៀតណានៅក្នុង accounting យើងមាន asset មែនទេហើយហើយនៅក្នុង asset យើងមានអីគេ current asset និង non current asset ទ្រព្យចរន្តនិងទ្រព្យសកម្មអចរន្តអញ្ចឹងអាទ្រព្យសកម្មអចរន្តនេះអ្នកខ្លះគេហៅ full asset មែនទេឬក៏អ្នកខ្លះក៏ហៅថា long term asset តែក្នុងន័យបច្ចេកទេសយើងហៅវាថាជា non current asset ជា asset ទាំងឡាយណាដែលទិញមកប្រើក្នុងរយៈពេលយូរលើសពីមួយឆ្នាំអញ្ចឹងពពួក PPE គឺវាស្ថិតនៅក្នុងផ្នែកមួយនៃ non current asset នេះឯងបាទ PPE ណា property plant ហើយនិង equipment អញ្ចឹងនៅក្នុងពពួក non current asset វាមាន PPE វាមាន intangible asset intangible asset ហើយវាអាចមាន other long term asset intangible asset អាចមានច្រើនអាចមានវាអាចញែកទៅជាប្រភេទពពួក goodwill ពពួក copyright ពពួកស្អីផ្សេងៗទៀតចឹងទៅ PPE ក៏អាចញែកទៅច្រើនទៀតដែរតែ PPE នេះគ្រាន់តែជាន័យមួយធំមកវាតែវាអាចបំបែក chart account ទៅតូចតូចទៀតមែនអត់អញ្ចឹង PPE វាអាចមានអីគេទៀតណែដល់ណាបាត់ហើយ PPE អាចមានជា computer គ្រឿងសង្ហារឹម furniture equipment ណា vehicle vehicle អាចមានមួយប្រាំពេលនៅមាន other ទៀតចាទៅពួកអត់គឺមាន other ទៀតណា plant and machinery ក្រុមហ៊ុនខ្លះក៏មាន plant and machinery មានផ្សេងផ្សេងណាផ្សេងផ្សេងអញ្ចឹងនៅពេលដែលយើងនិយាយពី PPE គឺយើងនិយាយទាំងអស់ហ្នឹងនិយាយពីរឿងទាំងអស់ណាអញ្ចឹងនេះគឺជាចំណុចដែលយើងនឹងជជែកគ្នាអំពី PPE យើងហៅថា property plant ហើយនិង equipment អញ្ចឹងបងប្អូនអាចចាំបានខ្លីពី structure របស់វា PPE គឺស្ថិតនៅក្រោមពពួក non current asset ដែលស្ថិតនៅក្នុង classify ជា asset ណា classify ជា asset ហើយយើងចាំបានណាកាលពីពេលដែលយើងរៀនអំពី purchasing ខ្ញុំបានលើកចំណុចមួយដែលនិយាយថាការ purchase ឬក៏ payment កើតឡើងទៅលើពីររឿងទី1ទិញទ្រព្យទី2ចំណាយទិញទ្រព្យនិងចំណាយអាពីរនេះសុទ្ធតែជាចំណាយដូចគ្នាគ្រាន់តែចំណាយមួយទទួលស្គាល់ភ្លាមៗចំណាយមួយទៀតចាំប្រើប្រាស់និងទទួលស្គាល់ម្ដងបន្តិចម្ដងបន្តិចណាអញ្ចឹងអា purchase ដូច asset ហ្នឹងឯង purchase ពពួក PPE នេះបាទ ចប់ purchase PPE យើងហៅវាថាជា capital expenditure យើងហៅថាចំណាយមូលធនអញ្ចឹងចំណាយមូលធនគឺជាចំណាយទាំងឡាយណាដែលចាយនៅក្នុងការទិញ PPE ឬក៏ទិញ intangible asset ឬក៏ទិញ long term asset ផ្សេងផ្សេងអាហ្នឹងគឺ capital expenditure តែចំណាយខ្លះទៀតគឺជាចំណាយប្រតិបត្តិការចំណាយដើម្បីដំណើរការអាជីវកម្មចាក់សាំងចាក់ប្រេងជួសជុលឡានជួសជុលម៉ូតូថ្លៃប្រាក់ខែបុគ្គលិកថ្លៃជួលអគារថ្លៃអីផ្សេងផ្សេងទាំងអស់នោះសុទ្ធតែជា operating expense តែនេះ project capital expenditure នេះមិនមែនជា operating expense ទេវាជា capital expenditure វាគឺជាចំណាយនៅក្នុងការចាយទៅលើការនាំចូលមូលធនត្រឡប់មកវិញចាយលុយបានទ្រព្យផ្សេងមកវិញណាអញ្ចឹងបើយើងទិញ capital expenditure វាន័យថាយើងបានទ្រព្យបន្ថែមទៀតទោះបីយើងអស់លុយដែរណាអញ្ចឹងនេះយើងនឹងនិយាយគ្នាអំពីការទិញមូលធនការទិញជាលក្ខណៈវិនិយោគអញ្ចឹងសួរថាតើនៅពេលដែលយើងទិញវិនិយោគអញ្ចឹងយើងកត់ត្រាវាមកជា asset ចុះពេលណាទទួលស្គាល់វាទៅជាចំណាយឃើញទេអញ្ចឹងដំណាក់កាលទី1ទទួលស្គាល់វាជា asset ហើយបានទៅកន់វាទៅជាចំណាយម្ដងបន្តិចម្ដងបន្តិចឃើញទេតួយ៉ាងដូចដល់នេះអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំមានទូទឹកកកធំមួយខ្ញុំទៅផ្សារខ្ញុំត្រូវទិញបន្លែម្ដងញ៉ាំបាន7ថ្ងៃថ្ងៃច័ន្ទខ្ញុំទៅទិញទីដល់ថ្ងៃច័ន្ទខ្ញុំទៅទិញសំណួរសួរថាតើបងប្អូនមានទិញមកសម្រាប់ញ៉ាំតែមួយថ្ងៃឬក៏ញ៉ាំ7ថ្ងៃ7ថ្ងៃអញ្ចឹងនៅពេលដែលខ្ញុំចាយលុយថ្ងៃច័ន្ទខ្ញុំឧទាហរណ៍ខ្ញុំចាយអស់700ដុល្លារខ្ញុំញ៉ាំ7ថ្ងៃគ្រួសារខ្ញុំល្អដែរឡាយសាខ្ញុំញ៉ាំល្អអញ្ចឹងខ្ញុំចាយ700ដុល្លារខ្ញុំដឹងតែមួយអាទិត្យដល់អស់700ខ្ញុំទៅទិញបន្លែខ្ញុំដាក់ក្នុងទូទឹកកកឡើងពេញជាងសួរថាតើខ្ញុំគួរតែចាត់ទុកថាខ្ញុំចំណាយទទួលស្គាល់ជាចំណាយ700ដុល្លារតែថ្ងៃច័ន្ទមួយថ្ងៃឬក៏ខ្ញុំអាចកត់វាតាមដែរយ៉ាទៅកត់តាមដែរដោយសារបន្លែដែលខ្ញុំទិញ700ដុល្លារខ្ញុំញ៉ាំតែថ្ងៃច័ន្ទអញ្ចឹង asset នេះដូចគ្នាមិនទិញវាមកប្រើតែមួយថ្ងៃខូចទិញវាមកប្រើរាប់ឆ្នាំអញ្ចឹងរឿងអីដែលខ្ញុំទទួលស្គាល់ចំណាយភ្លាមភ្លាមវាអត់ត្រូវទេណាព្រោះរបស់ហ្នឹងដែលជារបស់ខ្ញុំឡើយខ្ញុំមិនបានបោះវាចោលអញ្ចឹងយើងចាំបាច់ទទួលស្គាល់វាជា asset ហើយចាប់វាទៅកង់ទៅផ្អែកទៅតាមរយៈពេលដែលយើងចង់ប្រើវាអញ្ចឹងកង់វាតិចម្ដងតិចម្ដងតែជាចំណាយម្ដងតិចអស់វាទៅជាស៊ីចឹងណាអស់ទៅអញ្ចឹងអាកង់ដូចជាស៊ីហ្នឹងយើងហៅវាថាជា depreciation expense depreciation expense ចានេះវាជាគាត់អារស់វាយើងហៅថារស់វាម្ដងបន្តិចដើម្បីទទួលស្គាល់ចំណូលមិនបានរស់ព្រោះរបស់ហ្នឹងតែទិញទៅប្រើវាខូចហ្នឹងទោះបីវាមិនខូចបើយើងទៅលក់វិញបានតម្លៃដូចទិញមកគេមកណាឡានទិញភ្លេងមកគ្រឿង50000ជិះបាន5ថ្ងៃទៅលក់វិញមកបានតែ20000 40000ជាងអត់ដល់50000វិញមែនទេចឹងយើងកាត់ខាតទៅទទួលស្គាល់ចំណូល OK អញ្ចឹងនៅក្នុងអ្វីដែលយើងនឹងជជែកនៅពេលក្រោយគឺយើងជជែកទៅតើស្អីទៅ non current asset definition របស់ PPE PPE នៅក្នុង section គឺវាមាន definition របស់វាយ៉ាងច្បាស់ដែលនិយាយថាស្អីខ្លះទៅដែលហៅថា PPE បន្ទាប់ពីយើងស្គាល់និយមន័យអាហ្នឹងហើយអូក្នុងក្រុមហ៊ុនយើងគ្រាន់តែលេខឃើញហ្នឹង PPE កលេខឃើញហ្នឹង PPE តែសំណួរសួរថាតើទទួលស្គាល់វានៅពេលណាពាក្យថាទទួលស្គាល់វានៅពេលណាមានន័យថាពេលណាបានវាក្លាយទៅជារបស់យើង ខ្ញុំឧទាហរណ៍បើតោះនេះដើរដើរទៅឃើញម៉ូតូពុំមួយអូម៉ូតូហ្នឹង PPE មែនណាអញ្ចឹងសួរតើតើម៉ូតូហ្នឹងពេលណាបានក្លាយជាកម្មសិទ្ធិរបស់យើងមែនទេតើយើងទិញតើយើងបានផ្ទៃឈ្មោះអាហ្នឹងបានហៅថាកម្មសិទ្ធិរបស់យើងបើកម្មសិទ្ធិរបស់យើងបានយើង recognize វាថាជា PPE របស់យើងបើនេះវាគ្រាន់តែ PPE នៅខាងក្រៅតែឥឡូវពេលដែលក្លាយជារបស់ខ្ញុំខ្ញុំទទួលស្គាល់វាថាជា PPE របស់ខ្ញុំណាតែទៅតាមនិយមន័យរបស់ស្ថាប័នយើងកំណត់ដឹងថានេះជា PPE របស់យើងហើយតើតម្លៃប្រមាណពាក្យថា measurement នេះតម្លៃប្រមាណឃើញទេតែថាយកវាទៅកត់ត្រាពួកអាក្រក់នេះទៅការមួយលុយតម្លៃវាបើរតម្លៃអត់ឃើញកត់ត្រាអត់ចេញ accounting អត់កត់គ្រឿងអត់កត់ពីរគ្រឿងនេះគឺកត់លុយពាន់ពីពាន់ដុល្លារឃើញទេអញ្ចឹងអាការវាស់វែងនេះវាជាផ្នែកមួយសំខាន់ដើម្បីកំណត់ថ្លៃបើចូល recognition មិញនេះខ្ញុំឧទាហរណ៍ថាយើងកំពុងតែសាងសង់ផ្ទះ level មួយកម្ពស់3ជាន់ពេលណាដែលយើងចាត់ទុកថាផ្ទះនេះជាផ្ទះរបស់យើងឃើញទេឧទាហរណ៍ថាដំណើរការសាងសង់វាចាប់ពីបុកគ្រឹះរហូតដល់វាជាងបិទជាងរហូតដល់វាចាប់ការសាងសង់100%ចុះឧទាហរណ៍ថាទៅធ្វើកិច្ចសន្យាហើយគេចាប់តាមបុកគ្រឹះតើអានឹងជា asset បានទេអាចទទួលស្គាល់ជា asset បានទេក៏ទៅបុកគ្រឹះអាចថានៅដោយសារបងចេញរូបរាងផ្ទះផងអញ្ចឹងទីទៀតយើងនឹងសិក្សានៅក្នុងមេរៀននេះយើងសិក្សាថាតើពេលណាគឺស្គាល់វាទៅពេលវាធ្វើរួចឬក៏ពេលវាប្រើការបានហើយយើងនិយាយគ្នាខ្លះពី capital expenditure ហើយនិង revenue expenditure ហើយយើងនិយាយអំពី depreciation ការធ្វើរំលោះរំលោះដែលយើងនិយាយនោះគឺរំលោះចំណាយបាទរំលោះចំណាយអញ្ចឹងគេថា non current asset យើងនិយាយមិញហើយស្អីទៅ non current asset គឺ asset ទាំងឡាយណាដែលទិញមកក្នុងគោលបំណងប្រើប្រាស់នៅក្នុងសកម្មភាពអាជីវកម្មទិញមកប្រើប្រាស់មិនទិញយកមកលក់ទេបើទិញយកមកលក់ចូល inventory របស់យើងវិញហើយព្រោះ inventory មិននិយាយអំពីទំនិញទិញយកមកលក់តែបើទិញយកមកប្រើប្រាស់គឺចូល non current asset អញ្ចឹង non current asset របស់យើងចែកជាពីរគឺ tangible រូបីនិងអរូបី non tangible ទ្រព្យរូបីគឺទ្រព្យសម្បត្តិទាំងឡាយណាដែលយើងអាចប៉ះពាល់អាចកាន់បានអាចមើលបាន OK ជាហាហើយជារបស់រឹងភាព LCD ផ្សេងៗដែលយើងអាចដាក់អាចកាន់បានតែ non tangible គឺសំដៅដល់ទ្រព្យទាំងឡាយណាដែលយើងអាចប៉ះអាចកាន់បានតែវាមានតម្លៃតួយ៉ាងឧទាហរណ៍ដូច Microsoft license តោះនេះទិញ Microsoft license តម្លៃរាប់ពាន់ដុល្លារចឹងអានេះជាកម្មសិទ្ធិរបស់អ្នកនរគ្នាជា investment របស់អ្នកនរគ្នាមិនមែនប្រើតែមួយថ្ងៃនឹងចោល goodwill ជាតម្លៃនៃសហគ្រាសដែលយើងទិញយកក្នុងតម្លៃលើសពីតម្លៃទីផ្សារដែលគាត់មានអាហ្នឹងគឺដោយសារគេឈ្មោះគេហៅថាតម្លៃគេឈ្មោះ copyright កម្មសិទ្ធិបញ្ញាតែគេលក់ license ឲ្យយើងអញ្ចឹងអា license ហ្នឹងគឺជា asset របស់គេគេលក់ឲ្យយើងប្រើអញ្ចឹង non current asset គឺ asset ទាំងឡាយណាដែលទិញមកប្រើប្រាស់នៅក្នុងសកម្មភាពអាជីវកម្មចូលនៅក្នុងនិយមន័យរបស់ invent PPE វិញណាយើងចាប់ PPE មួយនេះនិយមន័យចាប់យើងសម្រាប់អញ្ចឹងគេថាមិនយើងនិយាយ non current asset ទេតែនៅពេលដែលយើងនិយាយទៅដល់ PPE គេថា PPE គឺជា tangible asset អញ្ចឹងច្បាស់ហើយ PPE ស្ថិតនៅក្នុងពពួក tangible asset ពពួកទ្រព្យរូបីជាវត្ថុរឹងវត្ថុធាតុរឹងប៉ះបានកាន់បានគប់បាន។ អញ្ចឹងវត្ថុទាំងអស់នោះតតែមិនបានហៅថាជារបស់ជា PPE លុះត្រាតែក្រុមហ៊ុនទិញវាហើយរក្សាវាដើម្បីប្រើប្រាស់មានន័យថា held by entity ពាក្យថា held គឺ hold គ្រប់គ្រងកាន់កាប់ប្រើប្រាស់ដោយសហគ្រាសឥឡូវសួរមកយើងវិញបើសិនជាម៉ូតូហ្នឹងយើងមិនដែលបានប្រើហ្នឹងថាទុកថាជាម៉ូតូយើងតែវាទិញមកនៅគេរហូតចាត់ទុកជាម៉ូតូយើងទេអត់ទេមែនទេសហគ្រាសដូចគ្នាដែរគេថាចាត់ទុកថាជាទ្រព្យសម្បត្តិរបស់សហគ្រាសលុះត្រាតែរបស់ហ្នឹងគ្រប់គ្រងដោយអង្គភាពហើយបម្រើនៅរាល់សេវាកម្មរបស់អង្គភាពតាមតម្រូវការគេអាចយក asset ហ្នឹងយកធ្វើអីខ្លះយកទៅផលិតឃើញទេហាងលក់នំប៉័ងគាត់ត្រូវការឡដុតនំប៉័ងហ្នឹងម៉ាស៊ីនដុតនំប៉័ងអញ្ចឹងម៉ាស៊ីនហ្នឹង PPE បានយកមកធ្វើអីផលិតនំប៉័ង supply of good ឬក៏ service ទិញឡានយកធ្វើអីដឹកជូនទំនិញទិញម៉ាស៊ីនបោកគក់យកមកធ្វើអីដើម្បីផ្ដល់សេវាកម្មបោកគក់ឃើញទេម៉ាស៊ីនបោកគក់គឺ PPE បានឬក៏ទិញយកមកជួលឡានរយៈបុណ្យថាទិញឡានមកទុកជួលឡានជាសិទ្ធិរបស់គាត់តែគាត់ទុកជួលគាត់អត់បានអាហ្នឹងគឺបំរើប្រយោជន៍សេវាកម្មបំរើប្រយោជន៍ក្រុមហ៊ុនដែរទោះបីបានប្រើក៏ដោយតែគាត់អាចជួលបានដូចចំណូលបានឬក៏ប្រើក្នុងន័យរដ្ឋបាលផ្សេងផ្សេងទិញកុំព្យូទ័រមកដាក់ office បើបុគ្គលិកអត់មានកុំព្យូទ័រកណ្ដាលប្រើធ្វើការបានទេអត់អញ្ចឹងទៅទិញកុំព្យូទ័រទិញម៉ាស៊ីន print អាហ្នឹងគឺ administrative purpose ហ្នឹងបាទវាអត់បានចូលទៅក្នុងផលិតទេវាអត់បានចូលទៅផ្គត់ផ្គង់សេវាកម្មទេវាក៏អត់បានចូលទៅជួលដែរតែចូលទៅប្រើណាហើយគេថា expect ក្នុងការប្រើប្រាស់បានលើកពីមួយឆ្នាំមួយ accounting period ឃើញទេអញ្ចឹងអានេះគឺនិយមន័យមកអញ្ចឹង។